សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះអឿនស្អែមថ្ងៃនេះខ្ញុំចេញវីដេអូមួយទៀតទាក់ទងទៅនឹងវេយ្យាករណ៍ភាសាអង់គ្លេសវេយ្យាករណ៍ថ្ងៃនេះប្រហែលជាថ្មីបន្តិចសម្រាប់អ្នករៀនត្រឹមកម្រិត Inter អីតែបើអ្នករៀនចាប់ពី Upper ទៅប្រហែលជាយល់ថាតើវានឹងជាវេយ្យាករណ៍ប្រភេទណាថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់អំពីពាក្យថា Misplaced Modifier អ្នកទាំងអស់គ្នាយល់ពាក្យថា Misplaced Modifier ឯងពាក្យថា Misplaced Modifier Misplaced វាមកពីពាក្យថា mis បូក place អញ្ចឹងមានន័យថា place គេដាក់ដល់ពេល mis ហ្នឹងវាខុសអញ្ចឹងមានន័យថា Misplaced Modifier ហ្នឹងគឺគេចង់សំដៅលើគេដាក់ពាក្យទៅបញ្ជាក់ឲ្យពាក្យណាមួយហ្នឹងវាខុសកន្លែងនៃរបស់វាអញ្ចឹងណាអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាយល់កាន់តែច្បាស់អំពីមេរៀន Misplaced Modifier តាមដានជាមួយខ្ញុំទាំងអស់គ្នានេះMisplaced Modifier នេះគឺជានិយមន័យរបស់ពាក្យមួយ Misplaced Modifier តាមនិយមន័យរបស់វាគេដាក់ថា Misplaced Modifiers because of adverb placement do not describe what the writer intended them to describe គេចង់សំដៅលើកាលណាយើងនិយាយអំពី Misplaced Modifier គឺយើងដាក់ពាក្យដែលវាពិពណ៌នានឹងខុសកន្លែងតាមនិយមន័យគេសរុបតែប៉ុណ្្នឹងកន្លែងនេះត្រូវដាក់ឯនេះទេតែយើងយកទៅដាក់ឯនោះហើយធ្វើឲ្យកាលណាយើងរៀនអំពី Misplaced Modifier Misplaced Modifier ហ្នឹងគឺវាធ្វើឲ្យរបស់ហ្នឹងយើងច្រឡំហើយរបស់ហ្នឹងស្ដាប់ទៅគួរឲ្យអស់សំណោចទៀតបើយើងនិយាយទៅណាហើយកុំសួរថា Misplaced Modifier បកប្រែថាម៉េចអាពាក្យវេយ្យាករណ៍យើងកុំព្យាយាមបកប្រែជួនកាលយើងពិបាកណាប្រៀបធៀបជាមួយភាសាខ្មែរប៉ុន្តែយើងហៅថា Misplaced Modifier Present Perfect Present Continue អីចឹងទៅមិនបាច់ព្យាយាមបកវាទេតែយើងយល់ពីការប្រើប្រាស់របស់វាបាទតាអញ្ចឹងកាលណានិយាយពី Misplaced Modifier គឺវាធ្វើឲ្យរបស់ហ្នឹងមើលទៅច្រឡំហើយបើកាលណាដាក់ច្រឡំអញ្ចឹងដូចជារបស់ហ្នឹងវាមើលទៅកំ pl ែងទៀតឥឡូវមើលតើ Misplaced Modifier មានប៉ុន្មានតាមការសិក្សារបស់ខ្ញុំដកស្រង់ចេញពីសៀវភៅដែលខ្ញុំធ្លាប់រៀនមកគឺ Misplaced Modifier ត្រូវបែងចែកចេញជា4អញ្ចឹង Misplaced Modifier វាមាន4ប្រភេទនេះទី1គេហៅថា Prepositional Misplaced Modifier អានឹងឈ្មោះរបស់វាទេមិនបាច់បកប្រែទេគេហៅថា Prepositional Misplaced Modifier បើកាលណាយើងនិយាយពី Prepositional Misplaced Modifier វាកើតចេញមកពី Prepositional Phrase ណាបើកាលណានឹកឃើញដល់ Prepositional Phrase វាបានមកពី Preposition បូកជាមួយនឹង Noun Phrase ហើយកាលណា Prepositional Phrase វាមានមុខងារពីរមួយវាជាគុណនាមទៅទីមួយទៀតវាជាគុណកិរិយាសព្ទវាអាស្រ័យទៅលើថាតើវា modify ឲ្យពាក្យណាមួយឥឡូវមើលឧទាហរណ៍ John couldn't drive to work in a sport car with a broken leg យើងមើលល្បាននេះតើអាណាមួយជា Misplaced Modifier យើងមើលពាក្យ Prepositional ហ្នឹងគឺគេសំដៅទៅលើ Preposition បូកនឹង Noun Phrase ឥឡូវយើងមើលកន្លែងណា Preposition បូកមួយ Noun Phrase វាអាច in a sport car វាអាច with a broken leg អញ្ចឹងកន្លែងនេះយើងថាវាឥឡូវយើងមើលចនមិនអាចបើកឡានទៅធ្វើការដោយរថយន្ត Sport របស់គាត់បានទេអញ្ចឹងកាលណាសរសេរបែបនេះទៅជាឡាន Sport ហ្នឹងបាក់ជើងមួយឃើញទេសួរថាឡានបាក់ជើងឬក៏មនុស្សបាក់ជើងមិនអាចទៅធ្វើការបានហ្នឹងអញ្ចឹងអានេះវាជាបញ្ហាដែលយើងត្រូវថាអាហ្នឹងគេដាក់ខុសមិនមែនឡានហ្នឹងវាបាក់ជើងឯឡានណាមានជើងវាមានតែបែកកង់អញ្ចឹងកន្លែងនេះគេចង់សំដៅលើអ្នកដែលបាក់ជើងហ្នឹងគឺចនបើកាលណាដាក់អញ្ចេះទៅជាឡានហ្នឹងបាក់ជើងហើយអញ្ចឹងអាហ្នឹងប្រយ័ត្នអញ្ចឹងដើម្បីទៅសេឲ្យត្រឹមត្រូវឲ្យទៅជារបស់ត្រឹមត្រូវអានេះគេហៅឈ្មោះថា Misplaced Modifier នេះដាក់កន្លែងខុសអញ្ចឹងយើងបានលើកវាមកដាក់ពីមុខវិញមក with a broken leg ខាងមកចនcouldn't drive to work in a sport car នេះជារបស់ត្រឹមត្រូវអ្នកដែលបាក់ជើងគឺចនកាលណាសរសេរបែបនេះនេះអានេះគឺជារបស់ត្រឹមត្រូវតែឥឡូវនេះគេហៅថា Misplaced Modifier កាលណាសរសេរអញ្ចឹងគេហៅ Misplaced Modifier ទៀតទេ
misplaced modifier មានវាដាក់ខុសកន្លែងវាទៅជា modify ឲ្យឡានវាឡានឯណាទៅបាក់ជើងឃើញស្ដាប់ទៅដូចចង់សោចបាទកំ pl ែងដែរអញ្ចឹងឡានវាមិនអាចបាក់ជើងទេមនុស្សទេដែលបាក់ជើងទៅបើកឡានទៅធ្វើការអត់កើតនេះគឺតកតងនឹង prepositional misplaced modifier ទី2 misplaced modifier គេហៅថា misplaced verbal phrases misplaced verbal phrases នេះយើងនឹកឃើញដល់2ទី1 inform ទី2 to infinitive បាទឥឡូវមើលឧទាហរណ៍ running like the flash Sam ride his favorite horse មើលណាកាលណាយើងសរសេរបែបនេះទៅជា Sam នឹងរត់ដូចផ្លេចបន្ទោលហើយរត់លឿនអញ្ចឹងគេថានេះ modify ឲ្យ Sam អញ្ចឹងកាលណាសរសេរបែបនេះវាដាក់ខុសហើយស្អីគេដែលរត់លឿននោះ Sam ឬក៏សេះការពិតសេះទេអញ្ចឹងបើកាលណាដាក់ឲ្យត្រឹមត្រូវយើងដាក់ថា Sam ride his favorite horse running like the flash អញ្ចឹង running ត្រូវយកមកដាក់ខាងក្រោយ horse នេះវិញបានត្រូវអាហ្នឹងគេហៅថាកាលណាដាក់អញ្ចេះទៅនេះជា misplaced modifier តែដល់ពេលលើក running ដាក់នៅក្រោយ horse នេះវា modify ឲ្យ horse គឺវាជាល្បះត្រឹមត្រូវអញ្ចឹងអាហ្នឹងគេហៅថា misplaced verbal phrases ប៉ុន្តែអានេះទម្រង់ ing ឥឡូវយើងមើលនេះ I climb the mountain to get my strong hand and feet កាលណាយើងដាក់បែបនេះទៅជាអា mountain ហ្នឹងទៅជា get strong hand and feet ទៅ mountain នេះណាទៅមានអាហ្នឹងការពិតអ្នកដែលត្រូវ get strong hand and feet ហ្នឹងគឺ I ទេអញ្ចឹងដើម្បីដាក់ឲ្យត្រូវយើងលើកអា to get my strong hand and feet ហ្នឹងមកដាក់មុខវិញមកដាក់ក្បៀសមកអញ្ចឹងយើងបាន to get my strong hand and feet I climb the mountain អាហ្នឹងបានត្រឹមត្រូវបើកាលណាយើងដាក់អញ្ចឹងវាទៅជា mountain ហ្នឹង get strong hand and feet ទៅវិញបាទហ្នឹងគេហៅថា misplaced modifier អញ្ចឹងវាមានពីរទម្រង់ ing form ហើយនិង infinitive form ទី3 misplaced modifier ឈ្មោះថា misplaced relative clauses misplaced relative clauses មកពី adjective clause អញ្ចឹង adjective clause ដាក់ខុសកន្លែងដែរ The teachers advise his student who were teaching carefully កាលណាយើងសរសេរអញ្ចឹងនេះអានេះវា misplaced នេះដូចគ្នា misplaced នេះនេះ misplaced កាលណាយើងសរសេរអញ្ចឹងមានន័យថាសិស្សហ្នឹងអ្នកបង្រៀនមិនមែនគ្រូអ្នកបរិញ្ញាទេអញ្ចឹងយើងមើលហើយបើនិយាយវេយ្យាករណ៍សិស្សនេះវាមាន s ហើយចូលអានេះដាក់ verb អញ្ចឹងត្រូវខុសបាត់ហើយអញ្ចឹងដើម្បីដាក់ឲ្យត្រឹមត្រូវរបស់ហ្នឹងការពិតអា adjective clause នេះ modify ឲ្យ the teacher អញ្ចឹងយើងបានបើសរសេរឲ្យត្រឹមត្រូវ the teacher who was teaching carefully advise his student អាហ្នឹងបានត្រឹមត្រូវតែបើដាក់អញ្ចឹងមានន័យថាដាក់ខុសកន្លែង modify ឲ្យ student មិនបរិញ្ញាណាឲ្យខុសទាំងវេយ្យាករណ៍ទៀតអាហ្នឹងតកតងទៅនឹង misplaced relative clauses អញ្ចឹងប្រយ័ត្នផងអញ្ចឹងដាក់បន្ទាប់ពីលោកគ្រូ teacher the teacher who was teaching carefully advised his student ចំណុចចុងក្រោយរបស់ misplaced modifier គឺគេឲ្យឈ្មោះថា misplaced adverb អានេះគឺ adverb មួយដាក់ខុសកន្លែងដែរតែកាលណាដាក់ខុសកន្លែងទៅវាទៅជាអត្ថន័យផ្សេងណាឧទាហរណ៍ he nearly flushes his teeth for 20 minutes every night កាលណាយើងដាក់នេះអា misplaced របស់យើងគឺ nearly នេះកាលណាគេទៅផ្សេងចេះមានន័យថាគាត់ស្ទើរតែដោះធ្មេញរបស់គាត់អានឹងមានន័យថាអត់ទាន់ដោះផងណាចឹងដើម្បីដាក់ឲ្យត្រឹមត្រូវថា he brushes his teeth for nearly 20 minutes every night អញ្ចឹងនេះអា nearly នេះវាត្រូវមកដាក់នៅចន្លោះនេះ for nearly 20 minutes នេះអានឹងបានត្រូវចឹងគាត់ដោះធ្មេញរបស់គាត់ជិត20នាទីរៀងរាល់យប់ដល់ពេលកាលណាដាក់ចេះគាត់ស្ទើរតែដោះធ្មេញអញ្ចឹងមានន័យថាមានទាត់ដោយណាគាត់គ្រាន់តែស្ទើរតែដោះធ្មេញតែដល់ពេលដាក់ nearly នៅអាមុខ 20 នេះវាដោះធ្មេញរបស់គាត់ជិត20នាទីជារៀងរាល់យប់អាហ្នឹងបានអត្ថន័យវាត្រឹមត្រូវប៉ុន្តែសួរតែកន្លែងនេះខុសទេវាខុសតែអត្ថន័យទេប៉ុន្តែបើទីតាំងរបស់វាក៏អត់ខុសដែរតែបើកាលណាដាក់អញ្ចឹងគាត់សឹងតែដោះធ្មេញមិនទេគាត់អត់ទាន់ដោះធ្មេញទេតែអានេះបានគាត់ជិត20នាទីរាល់យប់ដោះធ្មេញណាអញ្ចឹងឥឡូវម្ដងទៀតដល់កាលណាយើងនិយាយពី misplaced modifier ហ្នឹងគេចង់សំដៅលើ modifier ទាំងឡាយណាដាក់ខុសកន្លែងតែកាលណាដាក់ខុសកន្លែងហ្នឹងមានន័យថារបស់ហ្នឹងស្ដាប់ទៅដូចលេងសើចអញ្ចឹងដូចកំ pl ែងអញ្ចឹងណាហើយឲ្យអ្នករៀនហ្នឹងគាត់ច្រឡំទៀតហើយ misplaced modifier របស់យើងមាន4ទី1 prepositional misplaced modifier អញ្ចឹងមានកើតចេញមកពី preposition
sân bầu chỉ mùi nào non phải đôi nín chân bởi cả na dương đạo bài ní miền modify ở sport khá tới giờ lan bạ chương mà nhỉ mình cặp bất mà nữ bạ chương đam bè tới dương từ phê bài nè cứ cho đây nè bạ chương TP misplaced verbal phrase vì miền pi tầm rung thì mùi tầm rung in TP to infinitive bởi cả na đạo bài ní tới giờ xem nó quạt rụt khăn từ vinh tay đam bè tới lừa ở ní từ đạn nữ khang khỏi xe bà ho bà mình trời hai bật ní bà này đặt nung nắng nẹm miền strong hand năng feed vinh đam bè tới đại viên nơi bị một là bát prai cái bì màu hai lệch bay adjective clause rồi còn relative clause misplaced ní dương tới đạo trời cái lấy ní miền này tới giờ sao hai bình dây về cho có không tự tiết to là vợ bàn trời chẳng cứ việc đạn nơi của to bị teacher hai misplaced adverb nó dương adverb nó đã cái lấy ní at này xinh cả bất quật đọc mình từ tại mà pay tí tới đại cho nó nè mạch đấy nè từng ngọc này vô lấy tẹt tương là misplay bà viết chiaประเภท về có thằng cua của bạn men có bàn tay cào vì mưa video này nè từng ngọc này ai vô class tẹt tương là misplaced modifier ok bà xin chỉ miên chấm ngó tẹt tương misplaced modifier từng ní xong sò xe chia sầm núaในក្នុងខ្ទង់ comment ខ្ញុំនឹងព្យាយាមឆ្លើយអ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ឲ្យបានកាន់តែច្រើនក្រោយពីខ្ញុំឆ្លើយតបនឹងសំណួរហើយបើសិនតែចង់ឲ្យខ្ញុំបង្រៀនតាក់ទងនឹងវេយ្យាករណ៍ភាសាអង់គ្លេសណាមួយអាចសរសេរ comment មកជាភាសាខ្មែរជាទូទៅខ្ញុំសរសេរខ្ញុំបង្រៀនជាភាសាអង់គ្លេសប៉ុន្តែដោយសារដើម្បីជួយសម្រួលខ្លះសិស្សខ្លះគាត់ comment មកគាត់ថាសូមនិយាយជាភាសាខ្មែរដូច្នេះខ្ញុំក៏បង្កើតជាវីដេអូជាភាសាខ្មែរឲ្យអ្នកទាំងអស់គ្នាណាបាទខ្ញុំគិតថានេះជាចុងបញ្ចប់នៃការបង្រៀនរបស់ខ្ញុំហើយសូមអរគុណច្រើនចំពោះការមើលវីដេអូរបស់ខ្ញុំហើយរងចាំមើលវីដេអូបន្តទៀតខ្ញុំនឹងព្យាយាមធ្វើនៅវីដេអូផ្សេងសម្រាប់អ្នកទាំងអស់គ្នាទាក់ទងនឹងវេយ្យាករណ៍ភាសាអង់គ្លេសបាទអញ្ចឹងលាសិនហើយបាយបាយ